ខ្ញុំបាទសុបិនសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាប្រជាជនកម្ពុជានិងសូមគោរពជម្រាបសួរទៅដល់បងប្អូនដែលជាសមាជិកក្រុមគ្រួសារ One Coin One Life One Academy ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានផងដែរថ្ងៃនេះគឺខ្ញុំមានវីដេអូមួយដើម្បីធ្វើការចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាអំពីដំណោះស្រាយនៃការបាត់ password ទី2នៃគណនី One Coin របស់យើងតាមរយៈទូរស័ព្ទដៃបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅតាមដាននៃទស្សនាទាំងអស់គ្នាតែម្ដងបាទជាដំបូងគឺបងប្អូនត្រូវចូលមកក្នុង Google បាទទៅចូលក្នុង Google ហើយទៅ save website របស់ក្រុមហ៊ុននឹងចូលបាទគឺ www.onelight.eu បាទអូខេបាទអញ្ចឹងយើងមើលមកទៅខាងក្រោមបាទសម្រាប់សមាជិក One Coin របស់យើងមកដល់ថ្ងៃនេះបាទគឺមាន 3,50,30,061 នាក់ឯបាទគឺមានការកើនឡើងលឿនមែនតើបាទចឹងយើងចុចមកកន្លែងនេះបាទរូបប្រអប់នេះឬសញ្ញាត្រេ4ហ្នឹងបាទចុចដល់ហ្នឹងមកជាលើពី login say username នៃគណនី One Coin របស់យើងបាទទៅ say username នៃគណនី One Coin របស់យើងហើយគឺទៅ say នៅ password ទី1នៅចំណុចកន្លែងនេះហើយសម្រាប់ខាងក្រោមបងប្អូនទៅ say អក្សរឬមួយក៏លេខតាមនៅក្រុមហ៊ុនដាក់មកឲ្យនឹងបាទហើយបើសិនជាមើលមិនសូវច្បាស់បងប្អូនអាចចុចសញ្ញាព្រួយនេះបានគឺក្រុមហ៊ុននឹងផ្លាស់ប្ដូរអក្សរកន្លែងនឹងឲ្យហីអូខេនៅពេលដែលយើងទៅ say រួចហើយគឺយើងចុចពី login បាទគឺនឹងចេញគណនីរបស់យើងហើយបាទអូខេបន្តមកទៀតគឺបងប្អូនចុចលើសញ្ញាត្រេ3នៅខាងលើនេះបាទចុចលើហ្នឹងមកហើយចុចលើពាក្យ my profile អូខេបន្តមកទៀតបងប្អូនចុចលើសញ្ញាត្រេ3នៅចំចំណុចកណ្ដាលហ្នឹងបាទចុចលើហ្នឹងមកចុចលើពាក្យ security អូខេនៅពេលដែលចុចលើពាក្យ security ហើយគឺនឹងចេញជារូបភាពបែបនេះបន្តមកទៀតបងប្អូនអូសមកខាងក្រោមមកបាទហើយនឹងឃើញពាក្យបាទ reset transition password បងប្អូនចុចលើហ្នឹងមកសញ្ញាពណ៌ក្រហមហ្នឹងចុចលើហ្នឹងមកសូមរងចាំបន្តិចបាទអូខេបាទគឺក្រុមហ៊ុន One Coin របស់យើងបានផ្ញើសារចូលទៅក្នុង Gmail របស់យើងអញ្ចឹងយើងចេញពីក្នុងគណនី One Coin អស់មកបាទចេញអស់មកហើយចូលមកក្នុង Google ម្ដងទៀតសរសេរ website របស់ Gmail ចូលបាទនេះបាទគឺ sign up Gmail ចុចលើនឹងមកឬបងប្អូនសរសេរមកបាទហើយបងប្អូនអូសមកខាងក្រោមបន្តិចមកចុចកន្លែងនេះបាទ sign in Google account ហើយនឹងចេញជារូបភាពបែបនេះបាទបន្តមកទៀតគឺបងប្អូនចុចលើរូបស្រោមសម្បត្តិហ្នឹងបាទចុចលើហ្នឹងមកអូខេបន្តមកទៀតបងប្អូនចុចលើសញ្ញាត្រេ3នេះបាទចុចលើហ្នឹងមកហើយមើលខាងក្រោមចុចលើនេះបាទអូខេបងប្អូនឃើញទេបាទក្រុមហ៊ុន One Coin បានផ្ញើសារមកហើយបាទអញ្ចឹងយើងចុចលើហ្នឹងតែម្ដងបាទចុចលើពាក្យ One Coin ហ្នឹងមកហើយមើលមកខាងក្រោមបាទឃើញពាក្យ confirm នៅខាងក្រោមចុចលើហ្នឹងមកហើយបងប្អូនទៅសេនៅ password ទី2ថ្មីដែលបងប្អូនចង់ដាក់អញ្ចឹងគឺខ្ញុំទៅសេ password ទី2ថ្មីបងប្អូនតាមឲ្យតន់ណាអូខេខ្ញុំសុំពេលទៅសេតិចសិនអូខេបាទគឺខ្ញុំបានទៅសេរួចហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនម្ដងទៀតសម្រាប់ខាងលើនេះគឺជា password ថ្មីដែលយើងចង់ដាក់ហើយសម្រាប់ចំណុចខាងក្រោមនេះគឺបញ្ជាក់នៃ password ថ្មីហ្នឹងមានន័យថាចំណុចខាងលើនិងចំណុចខាងក្រោមនេះគឺបងប្អូនត្រូវទៅសេបានដូចគ្នាបាទនៅពេលដែលយើងទៅសេរួចហើយបងប្អូនចុចលើពាក្យ save មកអូខេបាទគឺជោគជ័យហើយមានន័យថាយើងបានបំពេញក៏ដូចជាផ្លាស់ប្ដូរនៅ password ទី2ហ្នឹងបានជោគជ័យហើយបាទយើងអាចប្រើ password ទី2ហ្នឹងបានហើយអញ្ចឹងសម្រាប់វីដេអូនេះគឺជាវីដេអូដំណោះស្រាយនៃការបាត់ password ទី2អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ទាំងអស់គ្នាហើយនឹងចេះធ្វើទាំងអស់គ្នាផងដែរហើយសម្រាប់វីដេអូនៃការចែករំលែករបស់ខ្ញុំគឺខ្ញុំចង់ឲ្យបងប្អូនតាមដានបងប្អូនសាកល្បងនៃការធ្វើនិងរៀនសូត្រទាំងអស់គ្នាព្រោះអីខ្ញុំអត់ចង់ឆ្លើយនៅសំណួរដដែលរបស់បងប្អូនទាំងអស់គ្នាទេហើយវីដេអូភាគច្រើនដែលបងប្អូនសួរសតើជាវីដេអូដែលខ្ញុំធ្លាប់បានធ្វើវីដេអូកន្លងមកអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនតាមដានហើយរៀនទាំងអស់គ្នានិងចេះទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់វីដេអូមួយនេះបាទ